ក្នុងបជាដក1ឈ្មោះសិវិរាជសិវិរាជណាសិវិឬក៏បើយើងនិយាយភាសាយើងថាសិពិសិពិឬក៏សិវិរាជជាដកតើក្នុងកាលនោះព្រះអង្គគង់នៅក្រុងសាវត្ថីក្នុងវត្តចេតពនប្រពចំពោះអសតិសទានរបស់រាជាព្រះបាទបសេនតិកោសលរាជាបានធ្វើបុណ្យធម្មាក្រោមការដូចផ្ដើមរបស់ពនាងមាលិកាចឹងទៅមុនវិខុសង្ឃសតយព្រះរហន្តបីឲ្យទទួលចង្ហាន់ហើយព្រះអង្គស្វាយទៀនដែររហូតដល់ទៅថាមនុស្សធម្មតាធ្វើមិនបានធ្វើបានដោយព្រះរាជាទេចឹងទៅដល់ទៅពេលព្រះអង្គឆានហើយអីហើយអត់ធ្វើអនុមោទនីអីច្រើនដែលធម្មបន្តិចក៏ត្រឡប់មកវត្តវិញវិរិយាមិនអស់បតីនឹកឃើញណាមកចេះឯងនឹងធ្វើមិនត្រូវឬទៅជួបព្រះអង្គបានព្រះអង្គប្រាប់ទៅថាមកកំពីបរិស័ទនឹងមិនបរិស័ទក្នុងកាលនោះកាលអាមាត្យនិងជនហអាមាត្យគេជជែកគ្នាកាលអាមាត្យនឹងវខឹងខឹងបព្រះរាជានឹងធ្វើទានច្រើនពេកដូចថាខឹងធ្វើម្លឹងម្លឹងវាអស់លិញណាហើយទ្របរបស់ព្រះរាជាសោះណាមិនមែនទ្របរបស់ឯងណាវាទៅចំណែននឹងគេធ្វើទៀនពេកហើយដល់ជនហអាមាត្យនឹងនិយាយពីសុបាយអូយសុបាយបាក់ចិត្តណាអញ្ចឹងព្រះសម្មាសម្ពុទ្ធព្រះអង្គមិនអាចសំដែងធម៌ច្រើនទេតែកាលណាសំដែងធម៌ច្រើននេះនោះបែកក្បាលហើយបាក់ចិត្តពេកតែឃើញនៅព្រះអង្គសំដែងធម៌យូរស្ដាយទ្របរាជាព្រះជាធ្វើបើម្លឹងម្លឹងអត់មានណាធ្វើដូចចឹងទៅបានព្រះអង្គប្រាប់រឿងហ្នឹងទៅព្រះអង្គសម្ដែងថាអសប្បរោះហ្នឹងមិនត្រេកអរក្នុងការឲ្យទានទេព្រះអង្គដែរអញ្ចឹងណាចឹងញាតិញោមណាដែលមិនត្រេកអរនឹងការឲ្យទានគេហៅថាម៉េចអសប្បរោះណាអាហ្នឹងចេះមកពាក្យទៀតណាណាអញ្ចឹងទៅតបាតបសេនតិកោសលជ្រះថ្លានឹងព្រះអង្គបានថ្វាយនៅសម្ពុទ្ធដែលខ្លួនឯងប្រើតម្លៃមួយសែនញាតិញោមតម្លៃមួយសែនថ្វាយព្រះអង្គទៅព្រះអង្គដែរអញ្ចឹងមកថ្វាយព្រះអង្គទៅមួយសែនច្រើនញាតិញោមឧទាហរណ៍ថាសម្ពុទ្ធនឹងតម្លៃ500,000 ដុល្លារហើយព្រះរាជាថ្វាយ500,000 ដុល្លារអញ្ចឹងញាតិញោមអជាមួយនឹងព្រះរាជាឬក៏ស្ដាយមួយព្រះរាជាអហ្នឹងតាតាតាមសែនទេណាហើយ
ហើយវាថ្លៃណាស់មួយសែនមួយសែននឹងថ្លៃណាស់អញ្ចឹងទៅក៏ត្រឡប់ទៅវិញទៅភិក្ខុទាំងឡាយសន្ទនាគ្នាសន្ទនាគ្នាថាអើណោះព្រះរាជានឹងធ្វើបុណ្យមិនអស់ប្រតីណោះធ្វើបុណ្យប៉ុណ្ណឹងហើយឥឡូវជួបព្រះសម្មាសម្ពុទ្ធថ្វាយនៅសម្ពុទ្ធនឹងទៀតជជែកគ្នាអញ្ចឹងទៅព្រះអង្គក៏យាងទៅព្រះអង្គយាងទៅដើម្បីទៅស្ដាប់គេជជែកគ្នាអាយអុកឬក៏ព្រះអង្គដើម្បីសំដែងធម៌ព្រះអង្គទៅណាគឺទៅដើម្បីសំដែងធម៌មែនទៅតេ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 អត់មានរឿងគេនិយាយអីចេះទៅស្ដាប់មើលសិនអត់ទេហើយយើងឮគេល្អូលអូនឹងតើចង់ដឹងរឿងព្រះអង្គទៅបំណងដើម្បីសំដែងនៅពធរនឹងឯងណែដល់អញ្ចឹងទៅសួរនេះភិក្ខុទាំងឡាយអ្នកទាំងឡាយសន្ទនាគ្នារឿងអីភិក្ខុទាំងឡាយនឹងទូលព្រះអង្គទៅថាខ្ញុំព្រះអង្គអត់មានបាននិយាយរឿងអីអត់ប្រយោជន៍ទេគឺសរសើរអំពីការធ្វើទានរបស់ព្រះរាជាបានព្រះអង្គត្រាស់ថាបណ្ឌិតពីដើមធ្វើនៅទានដ៏ច្រើនប៉ុន្តែមិនអស់បតីមិនអស់ចិត្តរហូតដល់ធ្វើនៅអច្ឆតិកៈទានទៀតផងណាចឹងទៅភិក្ខុទាំងឡាយអរាធនាព្រះអង្គក៏សំដែងនៅបជាដកនឹងឈ្មោះថាសៃវិរិយជាដកណាសៃវិរិយជាដកនឹងកាលនោះព្រះរាជាព្រះបាទសៃវិណាសៃវិគ្រប់គ្រងរាជសម្បត្តិនៅក្នុងដែនសេវិនឹងឯងសៃវិនឹងណាការដែលព្រះអង្គក្មេងក៏ទៅរៀនសូត្រសិល្បសាស្ត្រវិជ្ជាអីសពគ្រប់ចឹងទៅត្រឡប់មកវិញណាបានសំដែងនៅសិល្បសាស្ត្រវិជ្ជាថ្វាយព្រះមេត្តាបេតាទៅក៏បានឡើងគ្រងរាជឡើងគ្រងរាជទៅតាំងពីឡើងគ្រងរាជមកព្រះអង្គឲ្យគេធ្វើរោងទៀនណាធ្វើរោងទៀនទាំង6កន្លែងណានៅនឹងច្រកទ្វារនគរ4កន្លែងនៅកណ្ដាលក្រុងនឹង1កន្លែងហើយនៅខាងមុខព្រះរាជនិវេសនឹង1កន្លែងហើយព្រះអង្គឲ្យគេចែកទៀននឹងរាល់ថ្ងៃ1ថ្ងៃ6សែនមួយថ្ងៃ6សែនមួយថ្ងៃ6សែនហើយព្រះអង្គចុះទៅចែកផ្ទាល់គឺនៅថ្ងៃ8កើត8រោច15កើត15រោចហើយនៅថ្ងៃខែដាច់ព្រះអង្គតែងតែទៅចែកនៅក្នុងថ្ងៃអធមីចាតតស័យនិងបណ្ឌរស័យថ្ងៃ8ឬថ្ងៃ14ថ្ងៃ15ទៅចែកចឹងរហូតចឹងទៅបាយបតីក្នុងការធ្វើទានណាស់ចិត្តញោមស្ដាប់រឿងវិជាដកចានរឿងចឹងទៅបានដឹងថាព្រះអង្គចូលចិត្តឲ្យទានណាស់ចូលចិត្តមិនថា
ជាសិទ្ធិឬក៏ពរាជាព្រះអង្គចូលចិត្តរឿងការថ្វាយទៀនណាដូចញាតិញោមយ៉ាងដែរចូលចិត្តដាក់បាត់លោកអញ្ចឹងទៅពេលមួយព្រះអង្គថ្វាយទៀនហើយថ្វាយទៀនហើយក្នុងថ្ងៃពេញបរមីណាពេញមួយថ្ងៃព្រះអង្គថ្វាយទៀនហើយព្រះអង្គក៏ល្ងាចឡើងទៅមានសិលរសាហើយរសានៅបោសតសិលព្រះអង្គគង់នៅក្នុងប្រាសាទជាន់លើសំងំតែម្នាក់ឯងសំងំអញ្ចឹងទៅព្រះអង្គពិចារណាដល់ការធ្វើទានថាយើងធ្វើទានរាល់ថ្ងៃនឹងវាច្រើនណាស់ណាច្រើនណាស់ប៉ុន្តែនៅតែមិនពេញចិត្តយើងមួយថ្ងៃ600,000មើលញាតិញោមបើសិនជាមួយថ្ងៃអស់1,000,000ដុល្លារណាច្រើនឬក៏តិចត្រូវនៃព្រះអង្គថាអត់ទេចាំ10ថ្ងៃប្រមាណលាន10,000,000យកមួយឆ្នាំមែនរាប់រយលានប៉ុន្តែព្រះអង្គពិចារណាថាវាដូចមិនពេញចិត្តសោះដូចជាមិនកក់ក្ដៅដូចជាទៀននឹងតិចណាស់ដូចជាថាទៀននឹងគេធ្វើបានងាយអញ្ចឹងយើងចង់ធ្វើទៀនណាដែលគេធ្វើបានដោយកម្រទៀនខាងក្រៅដែលជាពិហេរៈទៀនណាពិហេរៈទៀននឹងវាទៀនខាងក្រៅយើងឲ្យហើយយើងធ្វើហើយប៉ុន្តែអច្ឆតកៈទៀននឹងយើងមិនដែលបានធ្វើសោះអញ្ចឹងបើសិនបើនឹងព្រះអង្គពិចារណាម្នាក់ឯងណាបើសិនបើថាគេត្រូវការនៅបេះដូងរបស់យើងគេសុំបេះដូងយើងយើងនឹងកាត់នៅបេះដូងឲ្យគេកាត់បេះដូងនឹងយកឲ្យគេទៅបានយើងពេញបតីឬក៏ថាគេត្រូវការឈាមយើងត្រូវការឈាមយើងយើងនឹងលោតចូលម៉ាស៊ីនគេកាត់សាច់ហើយយកឈាមអីយ៉ាងទៅឬបើថាគេត្រូវការសាច់យើងនឹងឲ្យគេប្រលះយកសាច់យើងទៅឬបើថាគេអត់មានអ្នកណាបម្រើឥឡូវនឹងគេខ្វះអ្នកបម្រើចង់បានយើងយកទៅអ្នកធ្វើជាអ្នកបម្រើយើងនឹងទៅបម្រើអ្នកនោះអញ្ចឹងណាធ្វើជាពរាជាហើយបើសិនជាថាគេសុំឲ្យទៅបម្រើគេសុខចិត្តលះបង់រាជសម្បត្តិទៅបម្រើគេឬក៏ថាគេខ្វះនៅភ្នែកគេត្រូវការភ្នែកយើងនឹងខ្វះនៅភ្នែកនឹងឲ្យគេដូចជាគេខ្វះនៅគ្រាប់ត្នោតអញ្ចឹងអានឹងចាណាអញ្ចឹងទៅមកយកណែមកយកណែអាចឡើងទៅធ្វើទៅឲ្យទៀនទៀតណែទៅថ្វាយទៀនទៀតក្នុងការនោះប្រអិនណែប្រអិននឹងបានជ្រាបនៅប្រិវិតកៈរបស់ព្រះរាជាក៏នឹកឃើញថាយើងនឹងទៅបំពេញនៅបារមីចំពោះព្រះរាជាណែយ៉ាងទៅក៏និមិត្តខ្លួនជាតាជាព្រាមចាស់ម្នាក់មក
ហើយព្រះជានឹងចែកទានអញ្ចឹងទៅស្រាប់តែតាព្រាមនឹងដើរមកលើកដៃសុំលើកដៃសុំភ្នែកបដោយញាតិញោមថាខ្ញុំព្រះអង្គជាបុគ្គលចាស់ជរាព្រះអង្គមើលអត់ឃើញអីទេមើលមិនឃើញទេហើយខ្ញុំព្រះអង្គមកហ្នឹងគឺថាមកសុំភ្នែកហ្មងមកសុំភ្នែកព្រះអង្គខ្ញុំព្រះអង្គជាអ្នកមានភ្នែកមកខាងកាលបើសុំហើយសូមព្រះអង្គប្រទាននៅភ្នែកនោះដល់ខ្ញុំព្រះអង្គសុំភ្នែកមកខាងមកណែព្រះអង្គទុកមកខាងទៅព្រះអង្គសុំមួយណែសុំភ្នែកគេស្រស់ស្រស់ចឹងហ្មងញាតិញោមធ្វើបានគេមកសុំភ្នែកចឹងអត់ទេឲ្យសុំអីសុំទៅអញមកសុំភ្នែកអីទេណែមកជាអ្នកឃើញណាមកតាមណែតាមធម្មតាបើគេសុំអញ្ចឹងឥឡូវមិនបាច់ទេអ្នកឯងនៅហ្នឹងទៅយើងចាំកុំឲ្យបាក់អត់ទេតែមកសុំភ្នែកហ្មងអញ្ចឹងទៅវិរិយជាហ្នឹងគ្រាន់តែលើគេថាគេសុំភ្នែកចឹងថាអូយអនេះខុសពីយើងណាអូណាថាណែស្មោមអ្នកណាប្រាប់អ្នកណាអ្នកណាប្រាប់តែឯងណាយកមិញហ្នឹងខ្ញុំទំនឹងគិតទៅណាបានជាអ្នកឯងមកក្នុងទីនេះហើយបំរុងនៅសុំភ្នែកទាំងឡាយជូនទាំងឡាយពលនៅភ្នែកណាថាជារបស់ដែលគេលះបង់ដោយលំបាកមិនងាយអ្នកណាលះបង់បានហ៎ហើយសាប់តែអ្នកមកសុំភ្នែកអញ្ចឹងហើយជាអវយវៈដ៏ខ្ពង់ខ្ពស់ទៅទៀតនោះដែលគេលះបង់បានដោយក្រណាស់ហើយអ្នកណាគេប្រាប់សួរអញ្ចឹងទៅព្រាមនឹងគាត់ថាទេវតាប្រាប់ខ្ញុំអញ្ចឹងទេវតាបានពោលនៅទេវតាវិសេសណាជាទេវតាដ៏វិសេសដែលឈ្មោះសុចាមបតិនៅក្នុងទេវលោកនឹងពួកជនបានពោលនៅទេវតាវិសេសឈ្មោះថាមគ្គវៈនៅក្នុងមនុស្សលោកខ្លួនខ្ញុំជាស្មោមដែលទេវតាវិសេសនោះប្រាប់ខ្ញុំទើបមកក្នុងទីនេះបំរុងសុំបណេតទាំងឡាយខ្លួនខ្ញុំជាអ្នកសូមជាស្មោមការសូមនឹងគឺជាកិច្ចរបស់ខ្ញុំហើយធម្មតាអ្នកសុំគឺតួនាទីរបស់អ្នកសុំទានធ្វើអីញាតិញោមណាការងាររបស់អ្នកសុំទានធ្វើអីដើរសុំនឹងឯងនឹងការងារគេអញ្ចឹងជាការងារពិសេសរបស់ខ្ញុំហើយជាការងារដល់ឧត្តមរបស់ខ្ញុំការបើខ្ញុំសូមបណេតទាំងឡាយសូមព្រះអង្គប្រទានមកពួកជនបានពោលនៅភ្នែកណាថាជារបស់ដែលបរោះលះបង់បានដោយកំរោសូមព្រះអង្គប្រទាននៅភ្នែកដល់ប្រសើរនោះដល់ខ្ញុំព្រះអង្គប្រាប់អញ្ចឹងអញ្ចឹងទៅព្រះជាបាយបតីថាអ្នកឯងមកដោយប្រយោជន៍ណាណាប្រាថ្នានៅប្រយោជន៍ណាសេចក្តីត្រេះរិះក្នុងប្រយោជន៍នោះសូមឲ្យសម្រេចដល់អ្នកចោមនីព្រាមអ្នកចោបានភ្នែករបស់យើងចោការបើអ្នកបាននៅភ្នែកយើងអ្នកបាននៅភ្នែកមួយអញ្ចឹងយើងឲ្យពីរបដ ாய் ទៅយកទាំងពីរទៅ
មែនទេអញ្ចឹងទៅឥឡូវយើងខ្វេះឲ្យនៅតណ្ដឹងកើតទេម៉ាស់ទៅសម្រាប់ទៅក្នុងវាំងទៅចាំយើងប្រទៀនឲ្យណែនាំទៅផ្អើគេញាតិញោមលើថាវិជានឹងប្រទៀនភ្នែកឲ្យគេនឹងផ្អើគេផ្អើឯងវាមិនអញ្ចឹងបានយទៅវិជានឹងឲ្យអីឲ្យទៅចោះហើយមិនក៏ប្រចាំបាច់ទៅឲ្យប្រណេតទៅអីហើយវិជានឹងធ្វើមិនចង់ចោលពួកយើងហើយហ៎បានមហាជននឹងគឺបះបោទៅជួបព្រះអង្គជួបព្រះជាថាបងបើព្រះសម្មតេទេសូមព្រះអង្គកុំប្រទានបណិតអសោះសូមព្រះអង្គកុំលះបង់នៅពួកយើងទាំងឡាយទាំងអស់គ្នាឡើយយំបោព្រះអង្គព្រះជាបើពិតមហារាជសូមព្រះអង្គប្រទាននៅទ្រពកែមនីកែមុខក្តារកែពីទួយណាយណៃវិញទៅច្រើនសម្បើណាស់ព្រះអង្គប្រទានទៅកុំប្រទានបណិតអីបបពិតព្រះសម្មតិទេសូមទ្រង់ប្រទាននៅរត់ដែលទឹមដោយសេះអាយិន័យដែលគេប្រដាប់ហើយបបពិតមហារាជសូមព្រះអង្គប្រទាននៅដំរីទាំងឡាយប្រកបដោយគ្រឿងប្រដាប់ក្បាលគឺបណ្ដាញមាសទៅវិញចុះព្រះអង្គកុំប្រទានបណិតអីណាវោទាំងពួងព្រមទាំងខ្សែណាមានក្រែស្នែងមានរឹងអីហ្នឹងព្រមទាំងរាជរថចោមរោងព្រះអង្គដោយជុំវិញគ្រប់ការដោយប្រការណាបបិទ្ធព្រះអង្គប្រសើរក្នុងរថសូមព្រះអង្គប្រទានរបស់ទាំងអស់នោះទៅណាកុំប្រទានប្រណិតអីសោះហ្នឹងគេមកបបរាជាហ្នឹងណាសពគ្រប់ចឹងទៅព្រះរាជាក៏បានពោលថាបកគលណាពោលថាអាត្មាអញនឹងឲ្យហើយហើយធ្វើនៅចិត្តក្នុងការមិនឲ្យវិញបកគលនោះឈ្មោះថាយកអន្តៈដែលធ្លាក់លើផែនដីមកពាក់នឹងកកហើយយើងបានថាឲ្យតែយើងថាឲ្យគេឥឡូវហ្នឹងយើងមិនឲ្យទៅវិញវាដូចជាទៅចូលអន្តៈគេចូលលោកកក្នុងអន្តៈអញ្ចឹងបុគ្គលណាពោលថាឲ្យហើយហើយទៅជាមិនឲ្យវិញបុគ្គលនោះឈ្មោះថាលាមកក្រៃលែងជាងបុគ្គលលាមកទៀតអ្នកអាក្រក់ហ្នឹងថាអាក្រក់ហើយប៉ុន្តែអ្នកដែលថាឲ្យហើយមិនឲ្យនឹងវាអាក្រក់ជាងអ្នកអាក្រក់ទៅទៀតហើយបុគ្គលនោះនឹងទៅកាន់ឋាននរកដែលជាទីសម្រាប់របស់យមរាជស្មោមសូមនៅរបស់ណាបុគ្គលគួរតែឲ្យនៅរបស់នោះមិនសូមនៅរបស់ណាមិនត្រូវឲ្យរបស់នោះទេព្រាមសូមនៅរបស់ណាពីអាត្មាអញអាត្មាអញនឹងឲ្យរបស់នោះគេមិនមែនមកសុំមាសពេជ្រកែវកងពីទូនឹងកណាគេសុំភ្នែកយើងតើអញ្ចឹងបើគេសុំរបស់ណាយើងឲ្យរបស់នឹងទៅហើយគេអត់បានមកសុំរបស់នោះផងហើយយើងឲ្យគេមិនត្រូវណាខ្ញុំយល់ដែរគេសុំកអាមានកយកលុយហ្នឹងអានឹងយើងណាតែបពុស័តលើកឡើងក្នុងន័យនេះគឺសំដៅទៅរបស់ដ៏ពិសេសគេត្រូវការរបស់ដ៏មានតម្លៃគឺភ្នែកនឹងឯងអញ្ចឹងទៅមានគេមកតវ៉ាទៀតពួកអាមាត្យនឹងទៅម្ដងអង្វរពរាជាឥឡូវនឹងមហាជននឹងអង្វរបានពួកមន្ត្រីអាមាត្យទាំងអស់នឹងគេមកអង្វរបបិទ្ធព្រះអង្គជាធំជាងជនព្រះអង្គប្រាថ្នានៅរបស់អ្វីចង់បានអីដែលឲ្យភ្នែកបណិតទៅគេនឹងព្រះអង្គចង់បានអាយុឬពណ៌សម្បល់ឬសេចក្តីសុខឬក៏កម្លាំងបានជាព្រះអង្គប្រទាននៅបណិតរាជាទ្រង់ប្រសើរជាងជននៅក្នុងដែនសេវី
មិនសមដល់ព្រះអង្គបទាននៅបណេទាំងឡាយព្រោះហេតុនៃបិយបរលោកទេមិនព្រះអង្គចង់ទៅទេវលោកខ្លាំងណាស់ចង់បានពណ៌សម្បល់ល្អចង់បានអាយុវែងចង់បានសេចក្តីសុខចង់បានកម្លាំងឲ្យបានបទាននៅភ្នែកឲ្យគេនឹងបានព្រះជាតិទេខ្ញុំមិនមែនឲ្យភ្នែកនឹងព្រោះប្រាថ្នាយុះឬក៏ប្រាថ្នាកូនមិនមែនប្រាថ្នាទ្រព្យមិនមែនប្រាថ្នានៅផែនដីប៉ុន្តែធម៌គឺប្រវេណីនៃការឲ្យទានជាផ្លូវបុរាណដែលពួកសប្បុរសធ្លាប់ប្រព្រឹត្តមកហើយចិត្តរបស់អញតែងរីករាយក្នុងការឲ្យទានដោយប្រការដូច្នេះបុរាណបណ្ឌិតពីដើមគឺការឲ្យទាននឹងឯងហើយមិនមែនប្រាថ្នាចង់បានលាភយសសការៈចង់បានសម្បត្តិមនុស្សឬទេវតាទេប៉ុន្តែយើងត្រូវការណាយើងត្រូវការនៅសัพพញ្ញត្តិញាណយើងត្រូវការត្រាស់ជាព្រះសម្មាសម្ពុទ្ធសំដោយពុទ្ធដីកាព្រះអង្គសំដែងចំពោះព្រះសិរីបុត្រចំពោះថាព្រះធម្មសេនាបតីព្រះសិរីបុត្រថាភ្នែកទាំងពីរមិនមែនជាទីស្អប់របស់តថាគតទេភ្នែកនឹងមិនមែនតថាគតស្អប់ទេតថាគតមិនមែនស្អប់ខ្លួនឯងរបស់ខ្លួនតថាគតទេតែសัพพញ្ញត្តិញាណជាទីស្រឡាញ់ក្រៃលែងរបស់តថាគតព្រោះហេតុនោះបានជាតថាគតឲ្យនៅភ្នែកមែនភ្នែកនឹងស្អប់តថាគតស្អប់ភ្នែកនឹងណាប៉ុន្តែតថាគតស្រឡាញ់សัพพញ្ញត្តិញាណនឹងលើសភ្នែក100ដង1000ដង10000ដង100000ដងគិតមើលយើងរងថ្ងៃស្រឡាញ់ភ្នែកអត់ស្រឡាញ់ហើយនឹងភ្នែកនឹងទេនៅពៀនស្រឡាញ់មួយណាជាងរងថ្ងៃនឹងស្រឡាញ់ភ្នែកជាងហើយណាហ្នឹងប៉ុន្តែព្រះអង្គម្ដែងថាតថាគតនឹងស្រឡាញ់សពញ្ញត្តិញាណនឹងក្រៃលែងជាងភ្នែកនឹង100ដង1000ដង100000ដងតែច្រើនប៉ុណ្ណាទៅអង្គដែរអញ្ចឹងហ្នឹងអញ្ចឹងទៅបានក្នុងកាលនោះព្រះអង្គហៅពេទ្យមកហៅពេទ្យមកពេទ្យហ្នឹងឈ្មោះសេវិកៈណែសេវិកៈណែហៅមកអ្នកឯងមកព្យាមកខ្វេះភ្នែកយើងទៅមនីពេទ្យឈ្មោះសេវិកៈខ្លួនអ្នកជាសម្លាញ់ជាមិត្តរបស់យើងអ្នកមានវិជ្ជាពេទ្យសិក្សាមកល្អហើយចូលធ្វើតាមសម្ដីរបស់យើងចុះចូលធ្វើតាមពាក្យសម្ដីរបស់យើងណែកាលបើយើងកំពុងប្រាថ្នាអ្នកចូលឆ្កៀលនៅភ្នែកទាំងឡាយរបស់យើងហើយដាក់នៅលើដៃរបស់ស្មោមទៅឥឡូវហ្នឹងយើងកំពុងតែចង់ឲ្យភ្នែកទៅគេអ្នកឯងខ្វេះភ្នែកយើងទៅណែខ្វេះភ្នែកទៅតាមវិជាពេទ្យហ្នឹងគេខ្វេះយ៉ាងម៉េចគេកាត់យ៉ាងម៉េចអ្នកឯងខ្វេះយើងទៅចឹងទៅពេទ្យហ្នឹងគេនឹកឃើញថាជើងជំនាញហើយរឿងពេទ្យហ្នឹងយ៉ាងម៉េចក៏បានដែរប៉ិនតែបើយើងយកមកចកតែម្ដងវាដូចជាអាក្រក់មើលពេកអាក្រក់មើលពេកអញ្ចឹងក៏បានពោលព្រះសម្មាសម្ពុទ្ធព្រះអង្គសំដែងពេទ្យឈ្មោះសេវិកៈហ្នឹងព្រះជាតនាមសេវិតឿនហើយក៏ធ្វើតាមបន្ទូលហើយក៏ឆ្កៀលនៅបណេតទាំងពីររបស់ព្រះជាបង្អោនទៅព្រាមណាចំណែកព្រាមក៏ជាបកគោមានភ្នែកអានឹងព្រះអង្គសំដែងប៉ុន្តែពេលដែលឆ្កៀលភ្នែកនោះញាតញោមដល់វគ្គនឹងអូយលំបាកណាប
េតហ្នឹងគេអត់យកកបិតមកឆ្កៀលទេអត់យកអាប្រដាប់ឆ្កៀលហ្នឹងមកឆ្កៀលភ្នែកទេគេយកថ្នាំថ្នាំហ្នឹងយកទៅលាបភ្នែកខាងស្ដាំព្រះអង្គសម្ដេចបតីហើយនៅសម្ដេចបតីហើយនៅទូបង្គំនឹងចាប់ផ្ដើមហើយបានរាជាណ៎ឯងកុំនិយាយយូរពេកចាត់ការបាច់និយាយច្រើនហើយគេយកយំមកអំបោព្រះអង្គកុំអីព្រះអង្គកុំអីចឹងទៅថាបាច់ស្ដាប់គេឥឡូវចាត់ផ្ដើមលៀមមើលចឹងទៅពេលហ្នឹងគេយកថ្នាំទៅជូតភ្នែកមកបន្តិចញាតញោមចុកចុកមែនតើនៅឃើញថាដាក់តែថ្នាំហ្នឹងក៏ធ្លាក់ភ្នែកមកដែរបាច់ចាំយើងស្គាល់ដោយកបិតដោយអីទេលៀបមកខ្វាច់ទៅព្រះអង្គចុកចាប់ក្រៃលែងមិនប្របាក់រកអីប្រៀបហើយពេទ្យហ្នឹងក៏សួរថាព្រះអង្គសម្រាប់បតីទៅត្រូវខ្វះមែនទេឬយ៉ាងម៉េចឥឡូវហ្នឹងវាឈឺប៉ុណ្ណឹងប៉ុន្តែទោះបីឈឺប៉ុណ្ណឹងក៏ដោយខ្ញុំព្រះអង្គជំនាញខាងពេទ្យអាចធ្វើឲ្យព្រះអង្គបាត់ឈឺវិញជាវិញដោយដើមវិញទាំងអស់ចឹងទៅព្រះរាជាថាខ្វេះដែរមិនបាច់និយាយច្រើនទេខ្វេះយើងខ្វេះភ្នែកយើងតែចឹងទៅពេទ្យនោះគេដាក់ថ្នាំមកបាក់ខ្លាំងជាងមុនភ្នែកនឹងលៀនមកក្រៅហ្មងលៀនមកឲ្យឈាមហូរហ្មងឈាមវាចេញទៅតាមដាច់សាច់ចេញមកសរសៃចេញមកនោះឈាមស្រោចពេញខ្លួនហ្មងមកហ្មងគឹកឈាមចេញមកហ្មងចឹងទៅពេទ្យនឹងគេសួរទៀតព្រះអង្គឥឡូវព្រះអង្គសម្រេចបតីនៅចង់ឲ្យខ្ញុំព្រះអង្គនឹងព្យាបាលវិញឬក៏ឲ្យខ្វះថែមទៀតថាកុំនិយាយច្រើនមិនបាច់ពវៀងទៅណាទេខ្វះទៅវះកាត់ទៅចឹងទៅពេទ្យនឹងគេដាក់ថ្នាំមកតង់ទៀតភ្នែកធ្លាក់មកក្រោមហ្មងជាប់សរសៃហ៎ជាប់សរសៃហ្នឹងភ្នែកធ្លាក់មកដល់ស្ពល់ហ្នឹងហើយសរសៃហ្នឹងនៅទាំងអស់ហើយពេទ្យហ្នឹងប្រាប់ទៀតថាព្រះអង្គទោះបីប៉ុណ្ណឹងក៏ដោយប៉ុន្តែខ្ញុំព្រះអង្គអាចព្យាបាលវិញបានជាទូរទីជាជំនាញរបស់ខ្ញុំអញ្ចឹងព្រះអង្គត្រូវការដាក់ទៅវិញឬក៏ត្រូវកាត់បើហើយថាកាត់បើហើយទៅយើងត្រូវការឲ្យទៀនឯងកាត់យើងទៅអញ្ចឹងទៅពេទ្យហ្នឹងក៏យកដៃហ្នឹងត្រង់ភ្នែកហាយកដៃឆ្វេងត្រង់ភ្នែកហើយដៃស្ដាំយកកំបិតមកកាត់សរសៃហ្មងញោមកាត់ប្រឹបទៅដាច់មកដាក់ទៅលើពហោះរបស់ព្រះជាវិរិយាកើតបិតិព្រឺរោមព្រឺស្បែកសុបាយបតីក្រៃលែងប៉ុន្តែទន្ទឹមគ្នានឹងនោះសេចក្តីចុកចាប់ដល់ក្រៃលែងតាំងតែពីភ្នែកលៀនចេញមកតាំងពីភ្នែកនឹងធ្លាក់មកព្រះអង្គចុកចាប់ក្រៃលែងណាស់ប៉ុន្តែព្រះអង្គនឹកឃើញដល់សពញ្ញុតញ្ញាណនឹកឃើញព្រះអង្គញាតញោមស្ដាប់ចឹងមើលតែព្រះអង្គនឹងខ្លាំងប៉ុណ្ណាដែលព្រះអង្គលះបង់សម្បើមប៉ុណ្ណឹងនោះបានកាត់ពនេតនឹងឲ្យទៅព្រះរាជាថាឥឡូវឲ្យយកទៅឲ្យព្រាមទៅហើយក៏ព្រាហ្មណ៍ហ្នឹងគេយកទៅដាក់ក្នុងភ្នែកទៅដើម្បីអំណាចនៃរិទ្ធិរបស់ទេវតាព្រាហ្មណ៍ហ្នឹងបានភ្នែកភ្លឺទៅហើយអញ្ចឹងទៅព្រះជាថាឥឡូវចាប់ផ្ដើមភ្នែកមួយទៀត
ព្រះអង្គបាយបតីបាយបតីមែនទេអញ្ចឹងចាប់ផ្ដើមផ្នែកមួយទៀតហ្នឹងអញ្ចឹងចាំសប្តាហ៍ក្រោយណាអនុមោទនាណែសៃវិរិយណែអានឹងដែលព្រះអង្គខ្វេះភ្នែកបណេតឲ្យគេហ្នឹងពេលដែលព្រះអង្គត្រាស់ដឹងព្រះអង្គមានពរអីញាតិញោមចាំដែរដឹងណាព្រះអង្គមានពររស្មីពរអីពរខៀវណែហ្នឹងក្នុងកំណើតហ្នឹងឯងព្រះអង្គសុខចិត្តខ្វេះបណេតឲ្យគេហ្នឹងហើយឈឺញាតិញោមឈឺណាដាក់ថ្នាំអត់មានយកកបិតទៅឆ្កៀលទេគាត់ដាក់ថ្នាំជ្រុះភ្នែកមកហ្មងថ្នាំនឹងដឹងបកែមិនទៅជាសះគេសម័យនោះណាជាពេទ្យណែបានបណេតមួយចឹងតែណែបានហើយទៅក៏រាជាថាឲ្យទៅអីមួយទេថែមួយទៀតហ្មងទៅឲ្យគេឆ្កាស់មួយទៀតដាក់ថ្នាំតុបទៅចាប់ផ្ដើមចុកផ្សាលៀនភ្នែកចេញមកដាក់ថ្នាំថែមទៀតទៅធ្លាក់ភ្នែកចេញមករហូតដល់ទៅធ្លាក់ចុះមកគេយកកំបិតនឹងទៅកាត់សរសៃភ្នែកនឹងហើយយកទៅដាក់ឲ្យដាក់ដល់អន្តព្រាមអន្តព្រាមបានភ្នែកហើយប្រាច់ទៅបាត់ចឹងទៅនៅព្រាជាអ្នកឃើញថាយើងវាអស់ភ្នែកហើយមិនដឹងចង់នៅអីគ្រប់ក្រមរាជអីទៀតទេចង់ទៅនៅព្រៃទៅនៅក្នុងឧសៀនតឯងចឹងទៅណាប្រាប់គេក្នុងកាលនោះព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាតអំពីនោះមកប្រមាណជា2 3ថ្ងៃណាលុះដល់បណេតរបស់ព្រះជានឹងផុសឡើងបណេតផុសហ្នឹងមិនមែនផុសភ្នែកទេគឺផុសសាច់ណាផុសសាច់ហ្នឹងចេញមកដូចភ្នែកយ៉ាងអត់មានជ្រៅដូចថាយើងណាយើងខ្វេះភ្នែកហើយវាមិនកោហងទៅក្នុងមិនចឹងប៉ិនតែព្រះអង្គអត់ទេខ្វេះហើយវាសាច់ហ្នឹងវាផុសមកដូចភ្នែកឡើងមកអញ្ចឹងក៏ប៉ិនតែអត់ឃើញទេដោះសាច់ដូចភ្នែកចឹងអានឹងបនព្រះអង្គដែរណាមិនឲ្យអាក្រក់មើលទេដូចភ្នែកក៏ប៉ុន្តែមើលអត់ឃើញទេអត់មានកែវភ្នែកណែលោកដល់ព្រះអង្គផុសបណេតទាំងពីរឡើងមកព្រះជាជាអ្នកញ៉ាំងដែនឲ្យចម្រើនអ្នកពួកជនអ្នកសិវិហ្នឹងក៏ទ្រង់ត្រាស់បង្គាប់ឲ្យនីសារដ្ឋីនឹងរៀបចំនៅរត់មកហើយចូលនាំយើងទៅកាន់អេសៀនដែលមានស្រះបោខរណីនិងព្រៃព្រឹក្សាហើយបាទសេវិនោះក៏ទ្រង់បានចូលទៅអង្គុយពេនប្រភ្នែននៅក្បែរឆ្នេរស្រះបោខរណីតឯងចឹងទៅពិចារណាដល់ទៀនពិចារណាដល់ទៀននៃព្រះអង្គលះបង់នៅភ្នែកនោះនេះគិតមើលយើងមានទេលះបងភ្នែកអីនោះណែអញ្ចឹងទៅពិចារណាអំពីរឿងទៀនដែលព្រះអង្គបានធ្វើហើយក្តៅដល់ព្រះអិនព្រះអិនហ្នឹងនៅឃើញតែយើងមានតែទៅជួយវិញ
ចឹងទៅទេវរាជឈ្មោះសកៈជាសច្ចមតិហ្នឹងក៏បានមកដល់ចំពោះព្រះអង្គហ្នឹងចឹងទៅរាជាដឹងសម្រាប់ជើងសម្រាប់អ្នកមកចឹងទៅសួរអ្នកជានរណាអ្នកជានរណាតែខ្ញុំជាព្រះអិនមកហ្នឹងមកដើម្បីឲ្យព្រះអង្គព្រះអង្គត្រូវការពរអីប្រាប់មកទូមគុំនឹងប្រទានឲ្យទានថ្វាយបានព្រះអិនហ្នឹងថាខ្ញុំឈ្មោះទេវរាជខ្ញុំជាទេវរាជឈ្មោះសកៈជាធំជាងទេវតាហើយមកក្នុងសំណាក់ព្រះអង្គនឹងបបិទ្ធអិស័យព្រះអង្គប្រាថ្នាចំពោះពរណាមួយសូមព្រះអង្គប្រាប់មកចុះទុំគុំនឹងប្រទាននៅពរនោះចង់បានអីបាទសិវិថាទ្រពនឹងពលនឹងមានច្រើនហើយទាំងដែលឃ្លាំងរបស់យើងនឹងក៏មិនតិចដែរសិតតែទ្រពហើយកាលបើខ្ញុំនៅខ្វាក់អញ្ចឹងនេះខ្ញុំចង់ចង់ស្លាប់ល្អជាងយ៉ាងចង់រស់នៅទេចង់ស្លាប់បានព្រះអង្គថាបបិទ្ធសាស្ត្រជាធំជាងជនដែលមានជើងពីរសូមព្រះអង្គពូលនៅពាក្យសច្ចៈទៅព្រះអង្គនឹងមាននៅភ្នែកវិញហើយអង្គប្រកាសនៅពាក្យសច្ចៈទៅព្រះអង្គមានបណ្ឌិតវិញហើយមែនថាព្រះអង្គនឹងឲ្យភ្នែកទេណាព្រះអង្គនឹងមែនឲ្យភ្នែកប៉ុន្តែដោយអំណាចនៃបុណ្យរបស់ព្រះអង្គដែលហ៊ានលះបង់ភ្នែកឲ្យគេណាអ្នកឲ្យភ្នែកបានអីញាតិញោមអ្នកឲ្យភ្នែកបានអីបានភ្នែកហ្នឹងហើយមិនចឹងណាឲ្យអីបាននឹងមិនចឹងណាអញ្ចឹងតែគឺថាទូមគុំមិនមានសមត្ថភាពណាទៅប្រគល់ភ្នែកឲ្យព្រះអង្គទេប៉ុន្តែបន់ដែលព្រះអង្គបានធ្វើហើយនឹងអាចជួយឲ្យព្រះអង្គមានភ្នែកវិញអញ្ចឹងយាយយោមសាមើលទៅហាក់ធានឯងមែនបន់មែនបន់ដោយព្រះអង្គណាណាអញ្ចឹងទៅបានឲ្យព្រះអង្គនឹងប្រកាសសច្ចៈវាចាទៅមានបណិតវិញហើយហ្នឹងយ៉ាងទៅបាទសេវិនឹងក៏បានពោលថាពួកស្មោមណាមានកូតផ្សេងផ្សេងមកដើម្បីសូមចំពោះយើងពួកស្មោមមកសុំព្រះអង្គរាល់ថ្ងៃណាបណ្ដាស្មោមទាំងនោះស្មោមណាសូមយើងស្មោមនោះជាទីស្រឡាញ់ពេញចិត្តនៃយើងគេសុំយើងទាំងអឲ្យតែសុំគឺយើងពេញចិត្តយើងស្រឡាញ់ស្មោមនឹងហើយយិតញោមគេសុំស្រឡាញ់គេអត់អត់ទេសុំញយខឹងតែឲ្យហើយឲ្យទៀតឲ្យហើយទៀតនៅតែមកញឹកទៀតហ្នឹងជិលលើកទូរស័ព្ទបន្តយណាណាអញ្ចឹងធ្វើចិត្តដូចព្រះអង្គបានទេណាព្រះអង្គថាអ្នកដែលសូមយើងគឺយើងពេញចិត្តស្រឡាញ់នឹងហ្នឹងមុំណាក៏ដោយក៏យើងពេញចិត្តដែរអញ្ចឹងសូមឲ្យភ្នែកហ្នឹងកើតមានដល់យើងដោយការពោលនៅពាក្យសច្ចៈនេះព្រះអង្គប្រកាសនៅសច្ចៈហ្នឹងឯងភ្នែកផុសមកបានមួយឈៀងនៅមួយទៀតបានមួយខាង
ព្រាហ្មណ៍នោះមកដើម្បីសូមនៅភ្នែកណានឹងយើងថាសូមព្រះអង្គប្រទាននៅភ្នែកយើងក៏បានប្រទាននៅភ្នែកទាំងឡាយនោះដល់ព្រាហ្មណ៍ដែលសូមនោះហើយបៃតិនឹងសោមនោះនឹងដ៏ច្រើនក៏កើតឡើងដល់យើងដោយក្រៃលែងសូមឲ្យភ្នែករបស់យើងនឹងមានជាគម្រប់2កើតឡើងដល់យើងដោយការពោលនៅសច្ចៈនេះចឹងទៅក៏បានភ្នែក2មកយន្តយមឲ្យស្អាតជាងមុនទៅទៀតណែកនឹងណាភ្នែកមុនជាភ្នែកធម្មតាភ្នែកមនុស្សដល់ទៅពេលបានមកក្នុងពេលនេះទៅជាភ្នែកទិព្វណែកទិព្វញាតិញោមអាចមើលធ្លុះជាងធ្លុះភ្នំបានទាំងអស់កុំតលាក់បាំងមើលឃើញទាំងអស់ណែភ្នែកទិព្វនឹងហើយមើលបាន100យោជមកជុំវិញ100យោជមើលធ្លុះភ្នំមកហើយមានតែចិត្តណា100យោជនឹងបន់ព្រះអង្គណែចឹងទៅបានព្រះអិននឹងពោលថាបបពិតខ្សាត់អ្នកញ៉ាំងដែនរបស់អ្នកដែនសេវិឲ្យចម្រើនគៀតថាដែលព្រះអង្គពោលមកតាមធម៌ហើយត្រឹមត្រូវហើយអត់មានកុហកទេសូមឲ្យបណេតទាំងពីររបស់ព្រះអង្គនឹងប្រកាសដូចជាទឹកប្រកាសដូចជាទឹកបណេតទាំងពីររបស់ព្រះអង្គនោះសូមឲ្យបាននៅការឃើញធ្លុះធ្លាយទៅខាងក្រៅជញ្ជាំងខាងក្រៅភ្នំថ្មអស់ទីចំនួន100យោជដោយជុំវិញនឹងភ្នែកទឹកចឹងទៅដំណើរគ្នានឹងព្រះអង្គមានបណ្ឌិតចឹងទៅមនុស្សមហាជននឹងដូចម៉េចទៅថ្ងៃនឹងនាំដៃនាំជើងដើរទៅជួបព្រះអង្គសឹងមនគរទៅទាំងអស់អំណាចនៃព្រះអិនហៅមកមកជុំគ្នាឃើញព្រះអង្គមានបណ្ឌិតវិញចឹងក៏អបាយចិត្តរីករាយឲ្យពរសັບសាទុការបូជានៅផ្កាកម្រងគ្រឿងកោផ្សេងផ្សេងចំពោះព្រះរាជាណែចឹងទៅបានរាជានឹងក៏បានពោពាក្យជាធរព្រះអិនហ្នឹងទៅវិញហើយហើយកិច្ចការងារព្រះអិនក៏ត្រឡប់ទៅវិញព្រះរាជាក៏បានពោពាក្យជាធរថាអ្នកណាមួយក្នុងលោកដែលគេសូមហើយមិនឲ្យទ្របដល់ពេញចិត្តឬទ្របដល់ថ្លៃថ្លាជាទីស្រឡាញ់ដល់ក្រៃលែងរបស់ខ្លួនណែអ្នកដែនសេវិកទាំងអស់ដែលមកប្រជុំគ្នាចូលអ្នកទាំងឡាយមើលនៅភ្នែកទាំងពីររបស់អញដែលជាទឹកក្នុងថ្ងៃនេះចុះមើលទៅដឹងហើយនេះជាផលនៃការធ្វើទានច្បាស់ចឹងញាតិញោមឲ្យហ៊ាននៃព្រះអង្គណាហ៊ានគេសុំដៃឲ្យដៃសុំជើងឲ្យជើងមិនទៅមានជើងវិញអត់ព្រះអិនមិនជួយចប់ហើយយើងហ្នឹងអញ្ចឹងទៅនេះជាផលជាផលនៃទានដែលយើងបានធ្វើហើយអ្នកទាំងឡាយមើលទៅចក្ខុទាំងពីររបស់យើងរមែងបាននៃការឃើញធ្លុះធ្លាយទៅខាងក្រៅជញ្ជាំងខាងក្រៅភ្នំថ្មអស់ទីប្រមាណជា100យោជន៍ដោយជុំវិញវត្ថុណាមួយក្នុងជីវិតរបស់សត្វលោកទាំងឡាយនេះរមែងមិនប្រសើរជាងចក្រៈទេណាការលះបង់ណាការលះបង់នឹងគឺប្រសើរណាស់ណាខ្លួនយើងបាននៅចក្ខុជារបស់មនុស្សហើយបាននៅចក្ខុទិព្វដែលមិនមែនជារបស់មនុស្សនេះព្រោះអំណាចនៃចក្រៈ
មនាអ្នកដែនសេវិទាំងឡាយអ្នកទាំងឡាយបានឃើញនៅហេតុនេះហើយចូលឲ្យទានចូលឲ្យទានណាចូលបរិភោគលុះបរិភោគហើយតាមសមគួរដោយអានុភាពសូមឲ្យអ្នកមិនមាននៃការតេះដៀលបានឡើយហើយសូមឲ្យទៅកាន់សុគតិថាឲ្យទានហើយសូមបរិភោគផ្ដាំផ្ដាំបជានរិះហ្នឹងថាអ្នកទាំងឡាយចូលឲ្យទានហើយទៀនហើយសម្បរិភោគហើយការដែលអ្នកបានបរិភោគហើយសូមឲ្យមានអានុភាពជាអ្នកដែលគេមិនទេះដៀលបានហើយអស់ជីវិតទៅក៏សូមឲ្យទៅកាន់សុគតិសួគ៌ចុះតែទេជានឹងផ្ដាំផ្ញើពាក្យធម៌អញ្ចឹងយ៉ាងទៅមហាជននឹងក៏ប្រព្រឹត្តតាមធម៌របស់ព្រះជាទៅអស់ជីវិតទៅក៏ទៅតាមយថាកម្មទៅនឹងព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងប្រាប់ភិក្ខុទាំងឡាយថាមនីភិក្ខុទាំងឡាយតថាគតជាអ្នកពេញចិត្តទៅក្នុងការឲ្យទានមិនឆ្អែតស្កប់ស្កល់ដោយការឲ្យទាននេះមិនមែនតែជាតិនេះទេណាសម្បីជាតិមុនក៏មានការពេញចិត្តនៅក្នុងការឲ្យទានដែរព្រះអង្គទ្រង់ប្រជុំជាដកប្រកាសសច្ចធម៌ភិក្ខុទាំងឡាយក៏តាំងនៅក្នុងអរិយមគ្គអរិយផលព្រះអង្គក៏ទ្រង់ប្រជុំជាដកថាពេទ្យសេវកៈណាពេទ្យភ្នែកណាបានមកជាព្រះអានន្តណាអានន្តក្នុងការនោះជាពេទ្យជំនាញពេទ្យនឹងជំនាញណាហើយប្រអិនក្នុងការនោះបានមកជាព្រះអនុរុទ្ធចំណែកខាងព្រះបាទសេវិក្នុងការនោះគឺតថាគតសម្មាសម្ពុទ្ធនេះឯងសូមអនុមោទនា